រៀបរៀងប្រព្រឹត្តប្រគួតគូទី4តាជាមួយទឹកទី1Thank you.
1 2 3 4 5 6 7 8 Oh, my God.
Thank you.
ពុកក្រហមឈាមក្នុងដល់ទឹកទៅ